بسم الله الرحمن الرحيم الحمد لله الحمد لله الذي هدانا إلى صراط مستقيم صراط الذين أنعمت عليهم غير المغضوب عليهم ولا الضالين وأشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدا عبده ورسوله اللهم صل على محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين أما بعد Assalamualaikum warahmatullahi taala wabarakatuh. Pemuai salam tang oh chi ti sralang. Nou knong masalah zakat chumnuoy nih, khom som banthai me rian banto doy sa mien ka leuk laeng ning chi chumngol muoy chumnuon dael bong bon jeung taeng tae mien chi lakkhana samnu dambei banchek chbas ampi tha ta ka cheing zakat chumnuoy nih គេចេញជាតម្លៃឬក៏គេចេញជារបស់ដែលដាក់ជាចំនួនលក់នេះគឺមានការលើកឡើងរបស់អ៊ូឡាម៉ាដែលបកស្រាយនៅលើមសាឡាននេះគឺចង់សំដៅទៅលើថាឧទាហរណ៍របស់កុលកឬខម្នាក់ដែលគាត់លក់ដូរចំនួនជួយដូររបស់គាត់ហ្នឹងក៏លក់សម្ភារៈសិក្សាដល់ថ្ងៃជាប់ហ្សាកាត់ដែលហូតហ្សាកាត់នោះសួរថាហូតតម្លៃនៃរបស់នោះឬក៏ហូតសម្ភារៈនោះផ្ទាល់នេះគឺជាមសាឡាដែលតែងតែលើកជាសំណួរហើយអ៊ូឡាម៉ាបានលើកឡើងថាមានការខិលាបគ្នានៅពីទេសនាជុំវិញមសាឡានេះគឺចំណុចទី1ទេសនាទី1បានលើកឡើងថាចាំបាច់ត្រូវចេញហ្សាកាត់នេះគឺតម្លៃនៃរបស់ចំនួនមានន័យថាយកជាតម្លៃចេញជារបស់តម្លៃហើយមិនអាចចេញរបស់ដាក់លក់ជាចំនួននេះផ្ទាល់ទេមានន័យថារបសម្ភារៈតែម្ដងអត់អាចចេញបានទេនេះជាទស្សនៈទី1ហើយវាជាទស្សនៈរបស់យុមហ៊ុតអ៊ូឡាម៉ាហោយុមហ៊ុតអ៊ូឡាម៉ាអញ្ចឹងមានន័យថាឧទាហរណ៍ថាគាត់គឺជាអ្នកជួញដូរបើករបរចំនួនរបស់គាត់នេះគឺលក់សម្ភារៈសិក្សាអញ្ចឹងពេលដែលចេញហ្សាកាត់គឺត្រូវតែវាយតម្លៃសម្ភារៈសិក្សាទាំងអស់នោះចេញជាតម្លៃមានន័យថាចេញជាលុយគេជាលុយវិញអានេះគឺជាទស្សនៈទី1ដោយគាត់លើកឡើងថាពាក្យថាចំនួនជាប់ហ្សាកាត់នេះគេគិតនេះគឺគិតតម្លៃអញ្ចឹងប្រសិនបើគេគិតទៅលើតម្លៃចាត់ទុកថាតម្លៃជាចំនួនបើថាមាសនឹង85ក្រាមពួកមាសប្រាក់វាជាតម្លៃអញ្ចឹងបើសិនជាវាជាតម្លៃដែលគិតនិសបគិតចំនួនដែលជាប់ហ្សាកាត់នេះគិតពីតម្លៃអញ្ចឹងត្រូវយកតម្លៃនេះដើម្បីចេញហ្សាកាត់មិនមែនយកឲ្យវាផ្សេងទេដូចគ្នាដែរគាត់លើកឧទាហរណ៍ថាដូចជាសត្វគោឬក៏សត្វពាហនៈតម្លៃរបស់ណាចំនួនដែលគិតជានិសបរបស់វាគឺចំនួនក្បាលរបស់គោឬក៏អន្តើឬក៏ពពែជាមទាំងអញ្ចឹងពេលណាដែលគេចេញគឺគេចេញចំនួនគោណាអញ្ចឹងមានន័យថាសំភារៈដតីទៀតគេគិតនិតម្លៃអញ្ចឹងគេចេញយកតម្លៃចេញមិនមែនយកឲ្យមួយសម្រាប់ចេញទេនេះគឺជាចំណុចយោងទី1របស់គាត់ដែលគាត់បានលើកឡើងដូចគ្នាដែរគាត់លើកឡើងថាតេតនៅសកាត់នេះដូចងាយខាងដើមគឺវាតេតនៅតម្លៃអញ្ចឹងបើសិនវាតេតនៅតម្លៃมันអាចចេញអ្វីផ្សេងពីតម្លៃបានទេអញ្ចឹងបើសិនជីវិបិចជាសភៅសកាត់នេះគឺគិតតម្លៃអញ្ចឹងมันអាចយកសភៅយកបិចដែរជាសម្ភារៈនឹងចេញចំនួនតម្លៃបានទេដូចគ្នាដែរគាត់បានលើកឡើងថារបស់ដែលដាក់ជាលក់ជាសម្ភារៈនេះគឺវាអត់ឋិតថេរទេចឹងកាលណាវាអត់ថឺថេវាអាចឡើងវាអាចចុះចឹងគេយកតម្លៃវិញវាអាចថឺថេនេះជាការលើកឡើងរបស់គាត់ហើយដូចគ្នាដែរគាត់ថាពាក្យថាតម្លៃនេះគឺសម្រាប់អ្នកដែលទទួលហ្សាកាត់ឬក៏សម្រាប់អ្នកដែលជាអ្នកដែលជាប់ហ្សាកាត់នេះគឺពេញចិត្តគិតគូឬក៏ងាយគិតគូជាងគិតគូសំភារៈដូចគ្នាដែរអ្នកដែលតម្រូវការ
តម្រូវការទៅលើតម្លៃមានតម្រូវការលុយជាងតម្រូវការសម្ភារៈឧទាហរណ៍របស់បុគ្គលខ្លះក៏ត្រូវការលុយកាក់ដើម្បីទិញក្នុងនាមគាត់ជាអ្នកខ្វះខាតក៏ទៅទិញកទិញអីទៅចុះបើសិនជាអ្នកដែលជាប់សកម្មនេះគាត់មានសភៅឬមានបិចគាត់ចែកជាសភៅជាបិចដែរគាត់ធ្វើម៉េចគាត់យកអានឹងទៅលក់ដើម្បីបានជាតម្លៃឡើងវិញមានន័យថាទិសដៅរបស់គាត់គឺចង់បានអ្វីដែលជាតម្លៃដែរហើយអ៊ុលម៉ាក៏បានលើកឡើងផងដែរថាសម្រាប់ទស្សនៈដែលថាត្រូវចេញជាតម្លៃនេះគាត់ថាសំភារៈខ្លះมันអាចពុះជ្រាកបានទេណាឧទាហរណ៍ថាអញដូចនិយាយបាញ់មិញថាបកគលកក៏លក់សភើក៏លក់បិចជាងដល់ទៅពេលចេញសកាត់ហ្នឹងតើតើបិចឬក៏ត្រូវជាប់ប្រមាណក្បាលសភើជាប់ប្រមាណក្បាលបិចគឺមានការលំបាកហើយត្រូវពុះត្រូវជ្រាកបិចសភើយ៉ាងម៉េចគឺគាត់ថាសំភារៈខ្លះគឺពិបាកมันងាយស្រួលទេអញ្ចឹងបើគិតពីតម្លៃតើតើនឹងចំនួនជួយដូចនោះគឺងាយបំផុតនេះគឺជាចំណុចយោងសម្រាប់ទស្សនៈទី1ពីព្រោះវាអត់មានបញ្ជាក់នៅក្នុងហាឌីសរបស់រ៉ាសូលសឡាមទេអត់មានបញ្ជាក់ទេចង់នឹងឲ្យអ៊ុលម៉ាអ៊ីស្ទីហាតការអ៊ីស្ទីហាតរបស់គាត់ពន្យល់ពីហេតុផលដែលជាការងាយដោយឡែកសម្រាប់ទស្សនៈទី2គឺបានលើកឡើងថាការចេញសកាត់អំពីសម្ភារៈសម្រាប់ជួយដូនេះបើមានតម្រូវការអ្នកក្រតម្រូវការដើម្បីតម្រូវការវាដែរគឺបានគាត់យល់ថាបានអត់មានអីខុសទេអញ្ចឹងវាផ្ទុយពីទស្សនៈទី1ថាដាច់ខាតអត់បានតែទស្សនៈនេះថាបានបើសិនជាអ្នកក្រក៏តម្រូវការចាំឧទាហរណ៍បាញ់មិញដូចលើកឡើងបាញ់មិញថាបើសិនជាជីវភាពអ្នកក្រីក្រគឺអ្នកក្រីក្រប្រមាណគ្រួសារនេះគឺគាត់ត្រូវការសភៅត្រូវការឯកសារអីដើម្បីឲ្យកូនគាត់រៀនអញ្ចឹងអ្នកដែលជាប់សកាត់នេះគាត់មានសម្ភារៈរបស់គាត់ហើយគាត់ជាអ្នកលក់ដូរសម្ភារៈនឹងស្រាប់អញ្ចឹងគាត់ជាប់សកាត់ឲ្យគិតគូរទៅតាមនឹងទៅហើយឲ្យសកាត់ឲ្យជាសភៅជាបិចទៅលើកូនសិស្សដែលគាត់រៀនហ្នឹងអាហាំទៅឡាគឺអានេះជាទស្សនៈរបស់គាត់ទស្សនៈទី2គាត់ថាហ្នឹងអត់អីទេពូវាជារឿងមួយដែលតម្រូវការធ្វើបាននេះគឺជាការលើកឡើងរបស់អ៊ុលម៉ាដែលជុំវិញបញ្ហាតម្លៃឬក៏ចេញជាសម្ភារៈប៉ុន្តែយំហូតថាអាចចេញជាតម្លៃមិនអាចចេញជាសម្ភារៈបានទេចំណុចមួយទៀតដែលជាមសអាឡាស់ផងដែរត្រង់ថាប្រសិនបើការជួញដូររបស់បុគ្គលកម្នាក់ចំនួនទឹកប្រាក់ដើមទុនរបស់គាត់វាអត់គ្រប់ទេអត់គ្រប់នេះសອບទេបើគិតតែត្រឹមតែលុយកាក់ចំនួនរបស់គាត់អត់គ្រប់ទេប៉ុន្តែបើសិនជាគាត់បូកជាមួយនឹងសម្ភារៈមាសប្រាក់របស់គាត់ដែលគាត់នៅសល់នេះអាចគ្រប់សួរថាសំណួរសួរថាត្រូវបោកចូលគ្នាដើម្បីជាប់សកាត់ដែរឬក៏អត់ឧទាហរណ៍ម្ដងទៀតថាបុគ្គលកម្នាក់គាត់ជាអ្នកដែលបើកចំនួនជួយដូររបស់គាត់ប៉ុនចំនួនរបស់គាត់តូចតាចលុយកាក់ដែលគាត់ប្រើរូបិយប័ណ្ណដែលគាត់ប្រើដើម្បីមុខចំនួនរបស់គាត់នោះវាអត់គ្រប់នេះសອບអត់គ្រប់ចំនួនដែលជាប់សកាត់ទេប៉ុន្តែគាត់ក៏មានសម្ភារៈជាមាសជាប្រាក់របស់គាត់ដែលគាត់នៅក្នុងខ្លួនរបស់គាត់នេះដែលគាត់អត់ប្រើសម្រាប់ជាដើមទុនចំនួនទេអញ្ចឹងសំណួរសួរថាតើពីនឹងប្រាក់ចំនួនហ្នឹងនិសបចំនួនលុយកាក់ដែលគាត់ប្រើសម្រាប់ចំនួនហ្នឹងត្រូវបូកជាមួយនឹងមាសប្រាក់ដែលគាត់មាននៅក្នុងខ្លួនដែរហើយបើវាគ្រប់ចំនួនត្រូវជាប់សកាត់ត្រូវហូតសកាត់ដែរឬក៏អត់អញ្ចឹងអ៊ុលម៉ាបានលើកឡើងច្រើនគ្នាណាស់ជុំវិញបញ្ហានេះថាគឺត្រូវតែផ្គុំឬក៏តែបូកបញ្ចូលគ្នាទ្រព្យសម្បត្តិទាំងពីរហ្នឹងមានទ្រព្យសម្បត្តិចំនួនដើមទុនចំនួនដែលគាត់យកទៅធ្វើដើមទុនចំនួននឹងត្រូវបូកជាមួយនឹងសម្ភារៈឬក៏មាសប្រាក់ដែលគាត់មាននៅសល់នៅក្នុងខ្លួននេះហើយបើវាត្រូវដល់ចំនួនជាប់សកាត់គឺត្រូវចេញសកាត់តែបើសិនជាយើងមេរៀនខាងដើមមេរៀនរបស់យើងទីមុននោះគឺថាបើសិនជាចំនួននឹងវាលុយកាក់វាគ្រប់ចំនួនទៅវាហើយអានោះត្រូវចេញហើយហើយបើសិនជាគាត់មានទ្រព្យសម្បត្តិរបស់គាត់គ្រប់ចំនួននេះចេញរៀននេះខ្លួនទៅចេញដូចគ្នាបើយើងទោះបីយើងបូកចូលគ្នាក៏វាចេញដូចគ្នាដែរតែបើសិនជាបើបំបែកគ្នាទៅវាអត់គ្រប់ទេតែបើផ្គុំចូលគ្នាវាគ្រប់
គឺអ៊ុលម៉ាបានលើកឡើងនៅចំណុចនេះគឺត្រូវតែផ្គុំគ្នាដោយមានការលើកឡើងថាដូចជាអ៊ីប្នុគូដាមាស់ក៏ថាហ្វាតាដុមមូគីម៉ាទូហាអ៊ីឡាឌាហ្វាអ៊ូវិលហ្វីដាហ្វាយុគមីលូប៊ីហានីសាបគុលលិនមិនហ្វាឡាណាឡាំហ្វីហ្សាលិកហ៊ីឡាហ៍ក៏ថាគឺត្រូវតែបញ្ចូលគ្នាតម្លៃនៃចំនួនហ្នឹងអរុទិយរៈហ្នឹងជាមួយនឹងមាសឬក៏ជាមួយនឹងប្រាក់របស់បុគ្គលហ្នឹងដើម្បីបង្គ្រប់ចំនួនមានគ្រប់ចំនួនដែលជាប់ zakat ហើយត្រូវហូត zakat ហើយលោកបានលើកឡើងថាមិនខ្ញុំពួកយើងមិនដែលឃើញមានថាមានណាមួយ khilaf នៅក្នុង masalah នេះទេគឺត្រូវតែមានន័យថាស្របគ្នាទាំងអស់ត្រូវតែបូកបញ្ចូលលុយកាក់ទាំងពីរនេះដូចគ្នាដែរ Sheikh Ibn Baz rahimahullah ក៏បានបញ្ជាក់ផងដែរថា az-zakah tajibu fiha ay al-awraq al-naqdiyah idha balaghat qimatuha adna an-nisabay min dhahab aw fiddah aw kanat tukmilu nisab ma'a ghayriha min al-athman wal-urud mu'addah للتجارة إذا كانت مملوكة لأهلها وقت وجوبها انتهى مجموع فتوى شيخ بن باز رحمه الله មានន័យថា zakat នេះគឺចាំបាច់នៅក្នុងអី al awraq an naqdiyah គឺរូបិយប័ណ្ណពេលណាហើយដែលតម្លៃរបស់វាអាចស្មើនឹងមាសឬក៏ប្រាក់ដូចលើកឡើងខាងដើមថាបើសិនជាចំនួនរូបិយប័ណ្ណនឹងវាអាចទិញមាសបាន85ក្រាមឬក៏ទិញប្រាក់បាន95 595ក្រាមមាននេះថានោះគឺជាចំនួនរូបិយប័ណ្ណនឹងជាប់សកាត់ហើយឬក៏វាអាចគេហៅថាបំពេញគ្នាទៅវិញទៅមកដើម្បីបង្ក្រប់នីសបគ្រប់ចំនួនរបស់វាឬក៏បំពេញជាមួយនឹងលុយកាក់ឬក៏សម្ភារៈសម្រាប់ដាក់ជួញដូរនេះគាត់ថាត្រូវតែបំពេញបញ្ចូលគ្នាសម្រាប់បុគ្គលដែលជាម្ចាស់តែមួយហើយដល់ពេលវេលាដែលចាប់សកាត់អញ្ចឹងនិយាយជារួមមកវិញថាទស្សនៈដូចគ្នានៅអ្វីដែលការលើកឡើងរបស់ Champion Bus របស់ Malon ដូចជា Ibn Qudamah ដូចគ្នាគឺមានន័យជារួមមកវិញថាគឺលុយត្រូវតែបញ្ចូលគ្នាបើសិននិយាយខ្វះបើបំបែកខ្វះបញ្ចូលគ្នាគ្រប់គឺត្រូវបញ្ចូលគ្នាដើម្បីហត់សកាត់នេះគឺជា Masalah មួយចំនួនដែលតកតូននឹងបញ្ហា Masalah រូទិយរៈចំនួនជួយដល់នេះហើយជាការដាស់តឿនសម្រាប់ខ្លួនលិនក៏ដូចជាពុំមួយស្លាមថាអ្វីដែលយើងមានចំងល់ធម្មតាมันអាចនៅណាមួយមានគេហៅថាគ្រប់គ្រាន់សម្រាប់ការចម្លែកដឹងគ្រប់គ្រាន់នោះទេតែតែមានកម្រិតអញ្ចឹងអ្វីដែលជាការបកស្រាយពេលខ្លះនៅមានការខ្វះចន្លោះយើងអាចជាការប្រឹក្សាតាមរយៈសួរបន្តសំណួរទៅលើអ្នកចេះដឹងដើម្បីយើងស្វែងយល់ធ្វើយ៉ាងណាឲ្យចំនួនជួយដូររបស់យើងដែលយើងចង់ជ្រះស្អាតនេះឲ្យវាត្រឹមត្រូវទៅតាមច្បាប់ព្រោះបើសិនជាបងប្អូនមានការចងល់ហើយបងប្អូនមិនប្រឹក្សាជាមួយនឹងអ្នកដែលអាចពន្យល់បងប្អូនទៅតាមលក្ខណៈច្បាប់អ៊ីស្លាមបានទេនោះគឺប្រកាសជានៅបន្សល់ទុកនៅកំហុសកុសឆ្គងហើយធម្មតាកាលណាយើងមានរិស្គីពីអល់ឡោះហើយរិស្គីនឹងវាអត់ហាឡាលទេហើយវាបញ្ចូលទៅក្នុងខ្លួនយើងវាអាចប៉ះពាល់ទៅដល់ការធ្វើអ៊ីបាដាតរបស់យើងអញ្ចឹងអ្វីដែលជាការប្រសើរបំផុតនោះគឺចងល់កុំទុកឲ្យឆ្ងល់គឺយើងអាចប្រឹក្សាជាមួយនឹងអ្នកដែលអាចគាត់បកស្រាយបញ្យលឲ្យយើងបានច្បាស់ហើយនឹងទាញនៅអំណះអំណាងដែលលើកឡើងដោយអ៊ូឡាម៉ាឬក៏មានតាមរយៈបន្ទូលរបស់អល់ឡោះឬប្រសាសន៍របស់នប៊ីអានោះហើយគឺជាការដែលយើងត្រូវការចាំបាច់ណាស់ដែលយើងត្រូវការអញ្ចឹងកុំភ្លេចការប្រឹក្សាដើម្បីឲ្យបានដឹងបានយល់ហើយអនុវត្តទៅតាមច្បាប់ដែលអល់ឡោះជាម្ចាស់ទ្រង់រីដោឲ្យ هذا وصلى نبينا محمد وعلى اله وصحبه اجمعين السلام عليكم ورحمة الله تعالى وبركاته